្លែប៉មផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់ស្ត្រីមានផ្ទៃពោះផ្លែប៉មគឺជាផ្លែឈើដែលមានមនុស្សគ្រប់រូបសុទ្ធតែដឹងពីអត្ថប្រយោជន៍របស់វាវាមិនត្រឹមតែអាចធ្វើឲ្យអ្នកស្អាតនោះទេថែមទាំងអាចជំនួយដល់ជំងឺទល់លាមកទៀតផងជាពិសេសសម្រាប់ស្ត្រីដែលទើបតែនឹងសម្រាលកូនរួចវាក៏ផ្ដល់អត្ថប្រយោជន៍ជាច្រើនដែរតើមានអ្វីខ្លះទៅនៅក្នុងផ្លែប៉មមានវីតាមីន C យ៉ាងច្រើនដែលអាចជួយការពារសរសៃឈាមអ្នកឲ្យដំណើរការបានល្អនិងធ្វើឲ្យបេះដូងអ្នកមានសុខភាពល្អដូចគ្នាជាពិសេសវាអាចជួយទប់មិនឲ្យកោសិកាដែលធ្វើឲ្យស្បែកអ្នកខ្មៅដុះឡើងមកទេជាងនេះទៅទៀតវាអាចជួយពន្យារភាពចាស់របស់អ្នកដោយមិនងាយធ្វើឲ្យអ្នកចាស់ជាងវ័យនោះឡើយក្រោយពេលដែលអ្នកសម្រាលកូនរួចអ្នកនឹងឆាប់មានអារម្មណ៍ថាហត់ណាស់ដូចនេះអ្នកអាចពិសារផ្លែប៉មនេះបានព្រោះនៅក្នុងនោះក៏មានសារធាតុជាច្រើនដែលអាចជួយអ្នកមិនសូវមានអារម្មណ៍ថានឿយហត់ខ្លាំងក្រោយពេលដែលអ្នកសម្រាលកូនរួចថែមទាំងអាចជួយអ្នកឲ្យត្រឡប់មកមានរាងស្អាតដូចដើមទៀតផងប៉ុន្តែអ្នកមិនត្រូវបរិភោគវាច្រើនហួសកំណត់ឡើយបរិភោគល្មមគឺបានហើយ។